រឿងស្រមោលនៅក្រុមអណ្ដូងលូក្រុមក្មេងប្រុស4នាក់គឺពិសិដ្ឋវ៉ានីសុខានិងតារាតែងតែចូលចិត្តលេងនៅក្បែរអណ្ដូងលូចាស់មួយនៅជាយក្រុងអណ្ដូងលូនោះធំណាស់ហើយគេថាវាជ្រៅទៅដល់ក្រោមដីអ្នកស្រុកតែងតែនិយាយថាគ្មាននរណាម្នាក់ហ៊ានចូលទៅក្នុងនោះឡើយថ្ងៃមួយពួកគេបានសម្រេចចិត្តថានឹងចូលទៅក្នុងអណ្ដូងលូនោះពួកគេបានលូកពិលដីរបស់ពួកគេចូលទៅក្នុងនោះភាពងងឹតសន្ធឹកសន្ធាប់នៅក្នុងអណ្ដូងលូបានលេបត្របាក់ពន្លឺពិលរបស់ពួកគេបានចាប់ផ្ដើមចុះទៅក្នុងនោះដោយប្រើខ្សែពួរពេលពួកគេចុះទៅដល់បាតអណ្ដូងពួកគេបានឃើញថាវាជាផ្លូវរួងក្រោមដីដ៏ធំមួយភាពត្រជាក់ស្រែបបានរាលដាលពេញបរិយាកាសហើយមានក្លិនស្អុយប្រហើរបានបក់មកពួកគេបានឮសំឡេងដំណក់ទឹកធ្លាក់ពីខាងលើរំពេចនោះពួកគេបានឃើញស្រមោលខ្មៅធំមួយបានលេចឡើងយឺតនៅចុងផ្លូវរួងនោះស្រមោលនោះហាក់ដូចជាកំពុងតែរំកិលមុខរកពួកគេភ្នែករបស់វាមានពន្លឺពណ៌ក្រហមឆ្អៅពួកគេបានឮសំឡេងដង្ហាក់ធ្ងន់បន្លឺឡើងពីស្រមោលនោះក្រុមក្មេងព្រូទាំង4នាក់ភ័យស្លន់ស្លោហើយបានរត់ឡើងពីអណ្ដូងលូនោះយ៉ាងលឿនពួកគេរត់មិនឈប់សោះរហូតដល់ទៅដល់ផ្ទះរៀងខ្លួនចាប់ពីថ្ងៃនោះមកពួកគេលែងហ៊ានទៅក្បែរអណ្ដូងលូនោះទៀតហើយពួកគេដឹងថាមានអ្វីម្យ៉ាងដែលគួរឲ្យខ្លាចនៅក្នុងនោះ